សូមអនុមោទនាជាធម្មខ្ញុំបកណ្ណាស្មភាពសូមកំបងអញ្ជលីប្រណមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃបត្រិរដ្ឋគឺមណ្ឌលព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដល់ពង្គោះនៅក្នុងលោកហើយម្យ៉ាងទៀតក៏សូមធ្វើនៅគិរវៈអបច្ចាយនៈចំពោះបកណ្ណាទេរានទេរៈគ្រប់ព្រះអង្គព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនិងសេចក្តីរាប់អានផងដែរហើយក៏សូមចម្រើនពរសប្បុរសស្រីប្រុសព្រមទាំងពុទ្ធបរិស័ទឆ្ងាយចិត្តទាំងអស់អំពីចម្ងាយផងដែរបាត់ទាំងហាលទីណានេះដូចជាណាអញ្ចឹងនៅរាត្រីនេះយើងផ្សាយជំនួសរាត្រីថ្ងៃម្សិលមិញហើយថ្ងៃនេះយើងជាថ្ងៃសុក300ខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី1ខែមិថុនាគ្រិស្តសករាជ2018ដោយអាក់ខានពីថ្ងៃម្សិលមិញមូលហេតុទី1គឺបញ្ហាមេឃភ្លៀងណាមេឃភ្លៀងហើយមេឃភ្លៀងហើយក៏មានភាពពិបាកក្នុងការផ្សាយហើយប្រព័ន្ធអ៊ីនធឺណិតហ្នឹងក៏វាមិនអំណោយផលសម្រាប់ការផ្សាយបានក៏អខានទៅប៉ុន្តែក៏បានជូនដំណឹងឲ្យដឹងដែរប៉ុន្តែអ្នកខ្លះអត់បានមើលឯកសួរឆ្ងល់ទៅជាបាសកានៅបារាំងបន្តជានៅខាងភ្នំពេញជាដើមបានខមមិនសួរថាមិនក៏មិនឃើញផ្សាយរមើលមិនឃើញពីថ្ងៃពហុហ្នឹងឯអាត្មាក៏បានជូនដំណឹងដែរថាគឺមូលហេតុខាងដើមគឺបញ្ហាភ្លៀងនិងអ៊ីនធឺណិតមិនដំណើរការហើយថ្ងៃនេះក៏ភ្លៀងដែរភ្លៀងច្រើនជាងថ្ងៃម្សិលមិញផងហើយភ្លៀងផងកោផងរន្ទះផងថ្ងៃនេះណាប៉ុន្តែឥឡូវនេះវារៀងស្បើយភ្លៀងប៉ុន្តែមិនទាន់ឈប់ភ្លៀងទេនៅមេឃនៅតែភ្លៀងគ្រាន់តែថារៀងអន់ណារៀងអន់ភ្លៀងបន្តិចអញ្ចឹងហើយក៏ដើម្បីកុំឲ្យខាតពេលវេលាផងហើយម្យ៉ាងទៀតអ្នកដែលទន្ទឹងដល់ថ្ងៃក្នុងការស្ដាប់ខ្លះហ្នឹងក៏គេហៅថាស្រេកឃ្លាននៅក្នុងពធយើងប្រើពាក្យអញ្ចេះចោះណាព្រោះកាលណាដែលมันបានស្ដាប់ពធទៅវាដូចជាมันបានឆ្លាស់ចិត្តចង់ស្ដាប់ចង់ដឹងចង់យល់អំពីការបកស្រាយសំណួរហើយចង់ដឹងអំពីវិធីសាស្ត្រផ្លូវចិត្តចឹងហើយបានព្រះសម្មាសម្ពុទ្ធសម្ដែងថាសប្បរសੰធម្មរសោជីនិតិធម្មរੂហ្នឹងគឺឈ្នះអស់រੂទាំងពួងកាលណាដែលយើងបានស្ដាប់បានយល់
ច្រូតជ្រាបនិយាយពាក្យខ្មែរហ្នឹងថាបើយើងឆ្ងាញ់នឹងសម្លគឺយើងជាប់ចិត្តនឹងសម្លណាមុខម្ហូបឬក៏ម្ហូបបែបណាដែលវាមានរសឆ្ងាញ់ពិសាគឺវាធ្វើឲ្យអារម្មណ៍របស់យើងទី1ស្រស់ថ្លាទី2បង្កើននូវភាពរីករាយនៅក្នុងចិត្តហើយធ្វើឲ្យយើងជាប់ចិត្តចំពោះរសនៃអាហារនោះយ៉ាងណាពធនៃព្រះសម្មាសម្ពុទ្ធដែលមានរសដ៏ត្រជាក់ហើយជាគ្រឿងបន្សាត់បងនៅភាពទុកទោសភាពក្រវល់ក្រវាយនៅក្នុងចិត្តកាលណាដែលស្ដាប់ទៅហើយធ្វើឲ្យអារម្មណ៍របស់យើងស្ងប់ស្ដាប់ទៅហើយធ្វើឲ្យអារម្មណ៍របស់យើងជ្រះស្រឡះប្រៀបដូចជាព្រះអាទិត្យព្រះច័ន្ទដែលត្រូវពពកខ្មៅខ្យល់បក់ផុតរសាត់ទៅស្រឡះស្អាតយ៉ាងណាពន្លឺនៃពធនៃបញ្ញាដែលច្រត់ជ្រាបដោយធម្មរសនៅក្នុងសន្តានចិត្តរបស់យើងវាធ្វើឲ្យសភាពនៃចិត្តរបស់យើងវាផុតអំពីការសៅមងហើយអ្នកអញ្ចឹងបានថាអ្នកដែលចូលចិត្តធម៌មិនចិនណាយនឹងធម៌ទេអ្នកដែលមិនចូលចិត្តធម៌ចូលចិត្តបាបក៏មិនចិនណាយនឹងធ្វើបាបដែរអញ្ចឹងបានថាបណ្ឌិតទាំងឡាយមិនឆ្អែតនឹងធម្មារីឯពាលទាំងឡាយមិនឆ្អែតនឹងបាបវាវាជាធម្មជាតិផ្ទុយគ្នាអញ្ចឹងណាអញ្ចឹងបានមានសុភាសិតថាសត្វស្វាស៊ីស្វាយមិនស្ដាយក្របសត្វថ្មាតស៊ីសាក់សពមិនចិនណាយបណ្ឌិតមិនឆ្អែតនៅធម៌ទាំងឡាយជនពាលមិនឆ្អែតជនពាលមិនឆ្អែតនៅបាបទាំងឡាយបណ្ឌិតមិនឆ្អែតនៅធម្មាអញ្ចឹងបុគ្គលពាលទាំងឡាយមិនឆ្អែតនឹងការធ្វើអាក្រក់ទេតែតែពេញចិត្តរីករាយក្នុងការសាងសេចក្តីអាក្រក់រឿយរឿយដោយសម្គាល់ថាសេចក្តីអាក្រក់ហ្នឹងវាមានរសផ្អែមពិសាឆ្ងាញ់ដូចជាស្ករទឹកខ្មុំប៉ុន្តែដល់ដល់ពេលបាបវាឲ្យផលទុកទោសងំមកអន្តរាយទៅបានទទួលស្គាល់ថាសេចក្តីទុកហ្នឹងវាមានពិតអញ្ចឹងទៅមួយទៀតនិយាយអំពីបណ្ឌិតដែលមិនឆ្អែតនៅធម្មាធម្មតាពធកាលណាដែលយើងច្រូតជ្រាបយើងយល់ទៅគឺពីរសណាពីរសទន្ទឹមនឹងពីរសហើយយើងបដិបត្តិឃើញពិតដឹងពិតនៅធម្មរសនៃពធនឹងទៀតវាធ្វើឲ្យយើងកាន់តែចូលចិត្តគេហៅថាសទ្ធាពលៈកាន់តែជ្រះថ្លាកាន់តែមុតមមនៅក្នុងពធនឹងពេញចិត្តស្ដាប់ពេញចិត្តបដិបត្តិប៉ុន្តែបើអត់ចូលធម៌វិញឮធម៌ធុញណាអត់ចូលសមាធិវិញធុញនឹងសមាធិប៉ុន្តែបើសិនជាចម្រើនសមាធិបានពលត្រូវនៅសភាវៈធម៌គឺចូលចិត្តតែចម្រើនព្រោះឯហេតុឲ្យបានចូលចិត្តតែចម្រើនថាកាលណាដែលចម្រើនទៅវាធ្វើឲ្យសេចក្តីសុខកាយសบายចិត្តស្ងប់ចិត្តស្ងប់អារម្មណ៍កើតឡើងចឹងហើយវាជាឱសថណាជាឱសថសម្រាប់ជីវិតរបស់ខ្លួនឯងដែលរោគអវ័យមកដោះដូរមិនបានណាណាឲ្យព្រៀបស្មារមិនបានអាហ្នឹងហើយគឺមិនឆ្អែតនឹងពធដោយអ្នកដែលសិក្សាពធសិក្សាជាទ្រឹស្ដីអញ្ចឹងកាលណាដែលមិនទាន់អានយល់សេចក្តីគឺធុញណាចាប់គ្រាន់តែឃើញសភៅឡើងធុញហើយកុំទាន់អានណាធុញមុនថាគាត់ឃើញសភៅប៉ុន្តែសម្រាប់អ្នកដែលគេឆ្ងាញ់នឹងធម្មរស់អត់ទេគេឃើញសភៅដូចជា
ដូចជាមុខម្ហូបដែលឆ្ងាញ់សម្រាប់គេអញ្ចឹងណាកាន់តែអានកាន់តែចូលចិត្តកាន់តែជក់ចិត្តហើយតែបានអានហើយមិនចង់ឈប់ទៀតណាប៉ុន្តែសម្រាប់អ្នកមិនទាន់ចូលធម្មរស់ហ្នឹងគ្រាន់តែឃើញសភៅធុញអញ្ចឹងបានអ្នកខ្លះអត់សូវចូលចិត្តអានសភៅឲ្យខ្ជិលដោយសារអីវាធុញទី1ខ្វះនៃការព្យាយាមទី2មិនចូលចិត្តដោយសារអីវាឃើញច្រើនពេកណាអញ្ចឹងហើយអាអកុសលកិលេសហ្នឹងហើយយើងឃើញថាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងគឺឃើញថាការអានគឺមានការខ្វះខាតមែនតើការអានសភៅឲ្យបានច្រើនគឺខ្វះខាតហ៎ត្រង់ហ្នឹងឲ្យកំណត់វាអត់ដុះហ៎វានៅក្រិនពាក្យមួយទៀតនិយាយងាយស្ដាប់គេហៅថាសញ្ញកំណត់ពាក្យគេនិយាយពេញនិយមគេហៅក្តៀនកំណត់ក្តៀនយបល់វាអត់មានអីប្លែកថ្មីថ្មីយើងកំបាច់និយាយដល់ខួរក្បាលមនុស្សសំបីតែធ្វើស្រែធ្វើចំការហ្នឹងពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងក៏ដូរវិធីសាស្ត្របច្ចេកទេសក្នុងការធ្វើដែរដើម្បីប្រមូលផលឲ្យវាបានច្រើនមិនមែនធ្វើតែអញ្ចឹងពីដូនតាមកធ្វើតែអញ្ចឹងនៅតែរសារអញ្ចឹងអត់ទេសម័យដូនតាវាផ្សេងសម័យដូនយាយវាផ្សឹងសម័យដូនឪនេះវាផ្សឹងសម័យដូនចៅនេះវាផ្សេងណាវាខុសគ្នាអញ្ចឹងហើយมันអាចយកវិធីសាស្ត្រហ្នឹងទៅអនុវត្តបានទេណែអញ្ចឹងវាត្រូវអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកថាបណ្ឌិតទាំងឡាយរមែងស្គាល់កាលគេថាកាលញ្ញុតាស្គាល់កាលស្គាល់វេលាស្គាល់ប្រវត្តិសាស្ត្រស្គាល់បច្ចុប្បន្នភាពស្គាល់អតីតភាពនិងអនាគតភាពនេះបណ្ឌិតទាំងឡាយនិយាយរឿងហ្នឹងនឹកឃើញទៅដល់អ្នកគ្រូម្នាក់គាត់បង្រៀនអំពី marketing ណាមុខវិជ្ជារបស់គាត់កាលខ្ញុំកណាត្មារៀននៅសាលាសកលវិទ្យាល័យភ្នំពេញអន្តរជាតិហ្នឹងនៅមុខជំនាញ management ផ្នែកគ្រប់គ្រងទូទៅអ្នកគ្រូមួយហ្នឹងគាត់និយាយមានសិស្សបានលើកឡើងនិយាយគ្នាថាមុខវិជ្ជានោះវាអត់ចង់រៀនសោះវាមិនត្រូវអាស្រ័យដូចអ្នកខ្លះនិយាយពីរឿងខ្ញុំដូចស្អប់កណិតដល់ដូចអញ្ញាអញ្ញាយដូចធុញណាខ្ញុំចង់តែរៀនអានេះខ្ញុំចង់តែរៀនអានោះដូចខ្ញុំមិនចូលចិត្តខ្លះគេចូលចិត្តរៀនច្បាប់អញ្ចឹងទៅព្រោះវាមានខ្លះមានមុខវិជ្ជាច្បាប់មានមុខវិជ្ជាគ្រប់គ្រងមានផ្នែក accounting ផ្នែកគណនេយ្យហ្នឹងមានផ្នែកផ្សេងផ្សេងជាច្រើនទៀតខ្លះផ្នែក marketing ទីផ្សារអញ្ចឹងទៅដល់អញ្ចឹងទៅអាការរៀនហ្នឹងអ្នកខ្លះរៀនដូចខ្លះទៅខាងព័ត៌មានវិទ្យា IT អញ្ចឹងទៅខ្លះគឺបានលើកឡើងពីបញ្ហាផ្លូវចិត្តខ្លួនឯងបញ្ហាផ្លូវចិត្តខ្លួនឯងថាខ្ញុំដែលអត់ចូលចិត្តរៀនសោះវារៀនរាល់ថ្ងៃហ្នឹងវាមិនត្រូវក្នុងចង់និយាយថាចំណង់ចំណោចិត្តណាប៉ុន្តែរៀនដោយសារអីរៀនខុសជំនាញដែលខ្លួនចូលចិត្តហ្នឹងគឺរៀនជំនាញដើម្បីតម្រូវផ្នែកទីផ្សារបច្ចុប្បន្នដែលគេត្រូវការផ្នែកព័ត៌មានវិទ្យាផ្នែកខាងគណនេយ្យផ្នែកខាងច្បាប់ផ្នែកខាងគេហៅថាតម្រៀរៀនតម្រូវតាមការងារមិនមែនតាមចំណង់ខ្លួនឯងដល់អញ្ចឹងពេលខ្លះថារៀនដូចមិនសូវចូលសោះព្រោះវាអត់ចង់ដល់អញ្ចឹងអ្នកគ្រូហ្នឹងគាត់និយាយរឿងមួយ
អាត្មានៅចាំតរសពថ្ងៃហ្នឹងគាត់និយាយរឿងមួយថាកាលពីដើមឡើយមានគំនិតមួយគេនិយាយឡើងមកពីសម័យដើមគាត់ថាក្នុងសិស្សទាំងអស់រៀនក្នុងមុខវិជ្ជាផ្សេងផ្សេងមានសិស្សមួយវាថាវារៀនធ្វើម៉េចឲ្យខុសគេឲ្យប្លែកពីគេមិនចង់ឲ្យដូចគេទេណារៀនឲ្យប្លែកពីគេដល់អញ្ចឹងគ្រូថាឯងចង់រៀនអីតែខ្ញុំចង់រៀនមុខវិជ្ជាចាប់នេះឲ្យវាប្លែកជាងគេហើយដល់អញ្ចឹងទៅថាចំណង់ចំណូលចិត្តខ្ញុំចង់រៀនអាមុខវិជ្ជាហ្នឹងទី1ដើម្បីឲ្យវាខុសគេទី2វាជាចំណូលចិត្តរបស់ខ្ញុំដល់អញ្ចឹងគ្រូហ្នឹងគេថាចំណង់ចំណូលចិត្តរបស់អ្នកឯងវាត្រូវហើយថាអ្នកឯងចូលចិត្តប៉ុន្តែអ្នកឯងត្រូវគិតថាវិជ្ជាដែលអ្នកឯងរៀនហ្នឹងវិជ្ជាចាប់នៀកនេះក្រោយពីរៀនចប់ហើយតើអ្នកឯងទៅចាប់នៀកនៅស្រុកណាឥឡូវមាននៀកឲ្យអ្នកឯងចាប់ពីអត់ណែគ្រូនោះសួរទៅវិញមាននៀកឲ្យអ្នកឯងនឹងចាប់ពីអត់បានអ្នកឯងខំរៀនវិជ្ជាចាប់នៀកហ្នឹងវាមានចាប់ខ្យល់មានចាប់នៀកស៊ីម៉ង់រៀនវិជ្ជាចាប់នៀកអញ្ចឹងគ្រូនឹងថាចំណង់ចំណោចិត្តរបស់យើងពេលខ្លះវាមិនត្រូវពេលវេលានិងស្ថានភាពដែលយើងកប់បីរៀនទេបាត់តែយើងចង់ក៏ដោយអញ្ចឹងបានសពថ្ងៃអ្នកខ្លះរៀនជំនាញផ្នែកច្បាប់ដល់ទៅត្រូវធ្វើការពេលខ្លះទៅធ្វើផ្នែកគណន័យខ្លះរៀនគណន័យសតទៅណាផ្សេងខ្លះរៀនផ្នែក IT សតទៅផ្នែកណាផ្សេងទៅទៅវាអត់ជំនាញវាអត់ត្រូវអញ្ចឹងពេលខ្លះបង្ខំរៀនដើម្បីតម្រូវទីផ្សារអញ្ចឹងចង់និយាយមកវិញថាអវ័យក៏ដោយពេលខ្លះវាមិនតាមតម្រង់តម្រូវតាមចិត្តរបស់យើងទេអញ្ចឹងបានថាស្គាល់កាលស្គាល់វេលាព្រះសម្មាសម្ពុទ្ធលោកថាកាលញ្ញតាហើយយើងបានរៀនអស់ហើយព្រះអង្គណាកាលញ្ញតាអត្តញ្ញតាមត្តញ្ញតាធម្មញ្ញតាបុគ្គលោប្រោបរញ្ញតាអីរៀនអស់ហ่ะណាអាហ្នឹងហ่ะស្ថានភាពទាំងអស់ហ្នឹងត្រូវស្គាល់កាលស្គាល់ពេលវេលាស្គាល់បុគ្គលស្គាល់ទីប្រជុំជនអញ្ចឹងខ្ញុំកណាអាត្មាបានបង្រៀនអស់ហើយមុខវិជ្ជាទាំងអស់ហ្នឹងមុខវិជ្ជាផ្លូវធម៌ហ្នឹងនិយាយផ្លូវធម៌ខ្លះផ្លូវលោកខ្លះពយល់ដើម្បីឲ្យស្គាល់អំពីសភាពផ្លូវធម៌និងផ្លូវលោកអញ្ចឹងបានកាលខ្ញុំកណាទៅរៀនអាត្មាទៅរៀននៅសាលាហ្នឹងមានសិស្សដូចគ្នាគេសួរក៏មានកូនសិស្សផ្នែកធរគេសួរឬក៏បរិស័ទផ្សេងៗគេសួរថាលោកគ្រូពេលរៀនចប់ហើយគិតទៅធ្វើការងារអីគិតរៀនចប់ហើយសឹកទៅធ្វើការងារឬក៏យ៉ាងម៉េចមានគេសួរច្រើនអាត្មាឆ្លើយទៅខ្លីមួយម៉ាត់ថាទេអាត្មាមករៀននេះដោយសារថាអាត្មាចង់ដឹងទេព្រោះដោយគិតថាទីមួយខ្លួនឯងជាគ្រូទៅរៀនមុខវិជ្ជាមនុស្សជំនាន់ហ្នឹងគឺក្នុងភាពជាអ្នកគ្រប់គ្រងហើយរៀនពីសាលាកាលហ្នឹងការទៅរៀនហ្នឹងទីមួយសាលាអង្គការមួយទៀតសាលាឯកជនសកលវិទ្យាល័យនៅមុខបាក់ទូកយាយសិផាស្គាល់ធំហ៎គេបកកើតឡើងសកលវិទ្យាល័យភ្នំពេញអន្តរជាតិមានសាលាអង្គការនោះមួយមានសាលាឯកជននោះមួយឆ្លាស់ឆ្លាស់ពេលគ្នា
ណាឆ្លាស់ពេលគ្នារៀនអញ្ចឹងទៅរៀនហ្នឹងមិនមែនរៀនដើម្បីតែធ្វើការងារអីទេទី1គឺទៅរៀនហ្នឹងដើម្បីឲ្យដឹងពីរបៀបប្រព័ន្ធរស់នៅក្នុងសង្គមខាងក្រៅពួកយើងជាអ្នកធ្វើធម៌ក៏ពិតមែនប៉ុន្តែមិនមែនជាអ្នករស់នៅក្រៅភពទេគឺរស់នៅក្នុងសង្គមអញ្ចឹងត្រូវស្គាល់សង្គមហ្នឹងឲ្យច្បាស់ថាសង្គមហ្នឹងគេរស់នៅរបៀបម៉េចលក្ខណៈបែបម៉េចហើយមួយទៀតទៅរៀនហ្នឹងដើម្បីឲ្យបានយល់ដឹងបង្កើនសមត្ថភាពខ្លួនឯងក្នុងភាពជាអ្នកដឹកនាំអញ្ចឹងបានរៀនក្នុងភាពជាអ្នកដឹកនាំហ្នឹងបានទៅរៀនសាលាសកលវិទ្យាល័យនឹងមួយផងរៀនសាលាអង្គការមួយផងនឹងរៀនវគ្គអូបេរេស៊ីក្នុងភាពជាអ្នកដឹកនាំក្នុងជោគជ័យអូបេរេស៊ីអញ្ចឹងហើយដើម្បីក្នុងនាមគិតថាជាអ្នកដឹកនាំត្រូវមានសមត្ថភាពលើបុគ្គលធម្មតាអញ្ចឹងទៅបកើនចំណេះមិនមែនរៀនដើម្បីទៅធ្វើការក្រសួងក្រុមហ៊ុនអីទេអត់ដែលមានកំណត់ទៅហោះថ្ងៃហ្នឹងក៏អញ្ចឹងដែរអត់ដែលមានកំណត់ថារៀនហើយទៅបំរើការងារឲ្យតានេះឲ្យអនុគឺយកការងារហ្នឹងមកបំរើសង្គមនេះមកបំរើការគ្រប់គ្រងទីវត្តអារាមហ្នឹងឲ្យវាស័ក្តិសមក្នុងភាពជាអ្នកដឹកនាំដើម្បីកុំឲ្យថាគេដឹកអ្នកដឹកនាំល្ងង់អ្នកដឹកនាំហ្នឹងប្រភ្លឺចេះតែធ្វើអីតាមអំពើចិត្តអត់មានបែបផែនគ្រប់គ្រងច្បាស់លាស់តាមដំណឹងចិត្តធ្វើការតាមអារម្មណ៍អត់ទេអញ្ចឹងហើយទៅរៀនហ្នឹងគឺដើម្បីបង្កើនសមត្ថភាពខ្លួនឯងព្រោះដឹងតែខ្លួនឯងវានៅស្ទើរនៅខ្សោយពេលខ្លះអ្វីដែលយើងចេះមិនប្រកបថាវាគ្រប់តម្រូវការដែលយើងអនុវត្តទេអញ្ចឹងហើយទៅរៀនហ្នឹងគឺទៅបន្ថែមចំណេះទេហ្នឹងជំនាញជូនឲ្យខ្លីអញ្ចឹងអាត្មាឆ្លើយទៅគេខ្លីអញ្ចឹងទៅគេថាអឺម្យ៉ាងដែរអត់មានអីម្យ៉ាងដែរណាខ្លះគេរៀនចប់គេសឹកទៅធ្វើការងារក្រសួងក្រមហ៊ុនអីនេះរៀនអត់មានគិតទៅធ្វើការងារអីផងចាំមួយថ្ងៃមុនប្រហោះរូបសាលាខ្លះខ្លះមានបាសិកាដាលីដារៀនហើយមកធ្វើមេវត្តចាំមានអីចំអ្នកគ្រប់គ្រងមិនចឹងហើយតាមពិតទៅវាមិនមែនចង់ធ្វើអ្នកគ្រប់គ្រងអីទេរហងៃនេះអត់មានទេរហងៃនេះគាត់ថាគាត់ថាជាអ្នកមួយមើលការខុសត្រូវសម្រាប់ជួយដោយសារអត់គ្នាតែប៉ុណ្្នឹងទេរងថ្ងៃនៅកន្លែងនេះនោះបើថាឲ្យជាអ្នកមានឋានៈមានអីមុខមាត់គេគ្មានគឺជាសាមញ្ញជនធម្មតាជាប្រសង់សាមញ្ញធម្មតាប៉ុណ្្នឹងឯងនឹងអញ្ចឹងអាត្មាគ្រាន់លើកឡើងពីចំណុចហ្នឹងចង់និយាយថាអវ័យក៏ដោយពេលខ្លះវាមិនមែនដូចគ្រូហ្នឹងគាត់និយាយអញ្ចឹងណាអ្នកឯងទៅរៀនចាប់នេះមាននេះឯណាឲ្យអ្នកឯងចាប់អញ្ចឹងបានពេលខ្លះស្គាល់ការស្គាល់វេលាហោះពីមុនធ្វើស្រែធ្វើចំការគេធ្វើស្ទូងឥឡូវនេះអត់មានស្ទូងទេទីមួយរមមនុស្សมันបានស្ទូងបានផលតិចជាងបាជាងព្រោះអញ្ចឹងហើយដូរកាលវេលាពីមុនយើងសរសេរសបត់ផ្ញើឆ្លងខេតមួយអាទិត្យមួយខែពីរខែមកដល់ឥឡូវនេះមីសេច Facebook ទូរស័ព្ទភ្លាមអញ្ចឹងសម័យកាលវាប្រែប្រួលអញ្ចឹងហើយយើងត្រូវចេះរស់នៅជាមួយបច្ចុប្បន្នភាពហ្នឹងកុំរស់នៅជាមួយអតីតភាពច្រើនជាងបច្ចុប្បន្នភាពព្រោះអតីតភាពវាជារឿងដែលកន្លងទៅហើយយកមកគិតគ្រាន់តែថាជាបទពិសោធន៍ក្នុងបច្ចុប្បន្នភាពដើម្បីបន្តទៅអនាគតភាពអានេះដែលត្រូវគិតពេលខ្លះយើងអត់បានយល់ត្រង់ហ្នឹងខួរក្បាលយើងនៅដិតជាមួយអតីតភាពហ្នឹងអាភាពពីមុនហ្នឹងហើយអាបច្ចុប្បន្នភាពនេះការរស់នៅក្នុងបច្ចុប្បន្នភាពវាធ្វើឲ្យខ្វះចន្លោះដល់ខ្វះចន្លោះហ្នឹងដល់អនាគតភាពវាទៅជួបបញ្ហា
ឃើញទេអានឹងវាជាហេតុបច្ច័យយើងរៀនតាមធម៌វាទៅជាហេតុបច្ច័យអញ្ចឹងទៅជាហេតុបច្ច័យអញ្ចឹងអានឹងអញ្ចឹងបានប្រាប់លោកឲ្យស្គាល់ហេតុអតីតអនាគតបច្ចុប្បន្នដូចយើងធ្វើធម៌អញ្ចឹងធ្វើសមាធិត្រូវស្គាល់អំពីអារម្មណ៍3ទី1អារម្មណ៍អតីតទី2អារម្មណ៍បច្ចុប្បន្នទី3អារម្មណ៍អនាគតតើអារម្មណ៍របស់អ្នកសមាធិនេះក្នុងពេលដែលអង្គុយចម្រើនឬក៏ដេកដើរឈរអង្គុយទាំងអិរិយាបថ4តើយើងគប្បីយកអារម្មណ៍ណាថាលះអារម្មណ៍2ចោលអតីតកាលអារម្មណ៍ដែលកន្លងទៅហើយរឿងរ៉ាវកន្លងទៅហើយត្រូវលះបង់ចោលត្រូវមកគិតពីអនាគតដែលវាមិនទាន់មានក៏មិនគួរទៅយកអារម្មណ៍ដែលគិតព្រោះវាអត់ទាន់មានមកដែរអញ្ចឹងកុំតែគិតវាពេកគិតល្មមល្មមបានហើយថាអញត្រូវធ្វើអីទៅមុខទៀតគ្រាន់ជាគោលការណ៍លើកឡើងបានហើយកុំឲ្យទៅគិតទៅរឿងអនាគតនឹងជ្រុលហួសហេតុពេកអាហ្នឹងវាផុតវិស័យនេះផុតវិស័យអញ្ចឹងត្រូវគិតឲ្យធំជាងគេគឺបច្ចុប្បន្នភាពដែលខ្លួនកំពុងតែមានហើយកំពុងតែរស់នៅកំពុងតែភពសពកំពុងតែធ្វើអានេះហើយដែលយើងត្រូវរស់នៅជាមួយនឹងបច្ចុប្បន្នកាលគេថាអាត្មាច្រើននិយាយថាត្រូវរស់នៅជាមួយនឹងការពិតណាបានន័យថារស់នៅក្នុងការពិតជីវិតបច្ចុប្បន្ននេះស្មជាមួយជីវិតបច្ចុប្បន្នហ្នឹងឲ្យបានច្រើនកំរស់នៅជាមួយនឹងការយល់សពនេះអតីតកាលវាគ្រាន់តែជាសបិនមួយទេអនាគតកាលក៏វាគ្រាន់តែជាសបិនមួយដែរប៉ុន្តែអ្វីដែលយើងកំពុងតែមាននេះគឺបច្ចុប្បន្នភាពអញ្ចឹងត្រូវរស់នៅជាមួយនឹងបច្ចុប្បន្នឲ្យច្រើនជាជាងរស់នៅជាមួយនឹងការយល់សពព្រោះអារម្មណ៍ដែលកន្លងទៅទាំងអស់ហ្នឹងយើងបានតែគិតតើវាអត់មានទេប៉ុន្តែអាបច្ចុប្បន្ននេះវាប្រកាសយើងកំពុងតែមានដូចអង្គុយសមាធិនេះយើងលះអារម្មណ៍ទាំងអស់ហ្នឹងចោលអតីតអនាគតគិតបច្ចុប្បន្នថាអញកំពុងតែចម្រើនធម៌អីអញកំពុងតែតាមដានដង្ហើមអីអាហ្នឹងចឹងអានេះនេះចង់ប្រគេននឹងជូនចំណិតហ្នឹងទាំងអស់គ្នាអញ្ចឹងវិលមកថាអ្នកដែលចូលចិត្តស្ដាប់ធម៌អ្នកដែលចូលចិត្តអានសភៅអ្នកដែលពេញចិត្តក្នុងកិច្ចការងារផ្សេងផ្សេងពេលខ្លះគឺវាជាអ្វីដែលយើងបានគិតហ្នឹងអញ្ចឹងបានថាកំណើតវាកើតពីកំណត់តែគិតត្រូវវាកើតចេញហើយហើយបាទអាត្មាជាគិតថានៅក្នុងស្រុកយើងទាំងអស់គ្នាប្រទេសខ្មែរយើងសពថ្ងៃយើងខ្វះនៅអាការៈអភិវឌ្ឍផ្នត់កំណត់ការគិតការស្វែងរកចំណេះដាក់ក្នុងផ្លូវចិត្តនិងខួរក្បាលរបស់យើងដល់អញ្ចឹងទៅខួរក្បាលរបស់យើងវាទៅផ្ទុកដោយបញ្ហាច្រើនជាងដំណោះស្រាយយើងឃើញហើយនិយាយមកម្នាក់ហ្នឹងនិយាយតែពីបញ្ហាឪម៉ែអាបញ្ហាជីដូនជីតាបញ្ហាហើយប៉ុន្តែរឿងរោគដំណោះស្រាយដោះបញ្ហាអត់សូវមានទេប៉ុន្តែបើនិយាយពីជុំគ្នាឡើងមកមិនថាអ្នកធរមិនថាអ្នកទៀមកាហ្វេមិនថាអ្នកនយោបាយមិនថាអ្នកទីផ្សារចាប់និយាយមកគឺលើកតែពីបញ្ហាដល់អញ្ចឹងខួរក្បាលនឹងវាដោះតែបញ្ហាហ្នឹងវាអត់មានដោះវាក្រិនណាវាក្រិនដោះស្នាប់អញ្ចឹងអត់អញ្ចឹងហៅថារស់នៅកំរស់នៅជាមួយនឹងបញ្ហាអញ្ចឹងហើយបញ្ហាជីវិតនេះវាសពគ្រប់ហើយផ្អែមល្វីងជូរចត់សោកទុក្ខគឺគ្រប់បែបយ៉ាងគឺមានទាំងអស់រឿងជីវិតនេះវាតែប៉ុណ្្នឹងឯងអញ្ចឹងហើយមកថារស់នៅឲ្យប្រឈមមុខជាមួយនឹងការពិតជាជាងរស់នៅក្នុងក្តីសុបិនការយល់សពប៉ុន្តែសុបិនពេលខ្លះការគិតរបស់យើង
ដើម្បីសម្រេចទៅជាគោលដៅមួយក៏យើងមាននៅក្តីសបិនរបស់យើងថាអញទៅមុខទៅធ្វើនេះអាហ្នឹងបើយើងនិយាយថាគោលការណ៍ណាឬក៏យើងទៅដាក់ផែនការខ្លួនឯងណោះអញថ្ងៃនេះទៅធ្វើនេះឆ្នាំនោះទៅធ្វើនោះបើថាអត់មានកាលវិភាគច្បាស់លាស់ដូចរៀនអញ្ចឹងមានកាលវិភាគច្បាស់លាស់នេះគិតយល់ច្បាស់លាស់សម្រាប់ដាក់ថាម៉ោងនេះរៀននេះដូចតែយើងដឹកមណ្ឌលយើងរាល់ថ្ងៃពេលព្រឹករៀនស្អីពេលថ្ងៃរៀនអីបើមិនអញ្ចឹងទេអូកន្លែងចេះមិនឃើញរៀនអានេះមកកដប់រៀនអានោះមកកដប់វាអត់មានច្បាស់លាស់ដូចយើងថាការងារច្បុកច្បល់យើងដឹងការងារច្បុកច្បល់វាអត់បានផលជាប្រយោជន៍អីទេអញ្ចឹងត្រូវច្បាស់លាស់ដូចសមាធិអញ្ចឹងការណាដែលអារម្មណ៍នឹងវាច្បុកច្បល់វាអត់កើតការអីទេអញ្ចឹងត្រូវការអារម្មណ៍នឹងច្បាស់លាស់ណាទើបសម្រេចសេចក្តីស្ងប់កាយស្ងប់ចិត្តបាននឹងគាត់ថាភ្ជាប់ធម៌ជាមួយនឹងសង្គមខ្លះដើម្បីយើងបានយល់ខ្លះហើយនិយាយអំពីរឿងដែលសាស្ត្រពុទ្ធបរិស័ទនឹងដែលគាត់តែងតែនិយាយទៅថាគាត់ចូលចិត្តស្ដាប់នៅការឡាយរបស់មណ្ឌលបស្សនាតរៈព្រំដែនកោមសំណល់យើងនេះឲ្យតែដល់ថ្ងៃគឺម្នាក់ខ្លះរវល់មិនក៏ដោយក៏ទន្ទឹងដល់ពេលគឺបើកស្ដាប់បើកទស្សនារវល់ធ្វើការងារបដាក៏ដោយដល់អខានចេះតែសួរអញ្ចឹងទៅដោយសារតាមដាននៅសំណួរចម្លើយចង់ដឹងចង់យល់ពីកិច្ចបដិបត្តិនិងចង់ស្វែងរកនូវសេចក្តីសុខសន្តិភាពសម្រាប់ខ្លួនឯងសម្រាប់គ្រួសារក៏ដូចជាសម្រាប់អ្នកទាំងអស់គ្នាចង់ឲ្យជីវិតរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរយ៉ាងថាប្រៀបដូចអ្នកងងឹតស្វែងរកទីភ្លឺអ្នកដែលនៅក្នុងព្រៃស្វែងរកអ្នកដែលស្គាល់ផ្លូវនាំចេញអំពីព្រៃនៅនឹងចឹងអញ្ចឹងបានពេលខ្លះដែលអាត្មាច្រើននិយាយថាមិនចង់ខានទេប៉ុន្តែធ្វើម៉េចវាមិនទៀងបានចេះនិយាយតាំងពីដើមមកថាកាលវិភាគដាក់ឲ្យថ្ងៃច័ន្ទថ្ងៃពហស្បតិ៍ថ្ងៃសៅរ៍ប៉ុន្តែมันប្រកាសថាទៀងទាំងអស់ឲ្យមានពេលខ្លះអ៊ីនធឺណិតមិនដាពេលខ្លះរវល់ឬក៏បញ្ហាណាមួយដែលវាមិនដំណើរការអញ្ចឹងយើងត្រូវទទួលស្គាល់ថាការពិតព្រះសម្ដែងថាអ្វីអ្វីទាំងអស់វាអត់ទៀងទេណាมันទៀងកុំថាឡើយពេលវេលាកុំថាឡើយអ្វីទាំងអស់សំបីតែអត្តភាពខណ្ឌ5របស់យើងក៏ដូចគ្នាចឹងដែរថាវាអត់ទៀងទាត់ទេណាវាអត់ទៀងទាត់អញ្ចឹងយើងត្រូវរៀនទទួលស្គាល់នៅការពិតដូចសម័យព្រះអញ្ចឹងអាត្រង់ហ្នឹងហើយពេលណាដែលយើងមិនបានដូចចិត្តរបស់យើងចង់គិតហ្នឹងដូចអ្នកខ្លះខំតាតាមដានវាទៅអញ្ចេះទៅអញ្ចោះពេលខ្លះទៅខ្លះមិនបានផ្សាយដូចស្ដាយខ្លះស្ដាយហ្នឹងមិនមែនស្ដាយខូចចិត្តអីទេមិនបានស្ដាប់ធំហ្នឹងខាតមួយថ្ងៃចឹងទៅខ្លះថាមិនដឹងជាស្អីផ្សាយខានទៀងទាត់អីចឹងទៅតាមពិតអត់យល់ពីអសភាពមិនទៀងហ្នឹងអសភាពមិនទៀងនេះអញ្ចឹងបានថារស់នៅត្រូវកុំប្រកាន់មមពេកឲ្យរស់នៅតាមកាលវេលាភាពជាក់ស្ដែងជាសច្ចភាពតើកាលណារស់នៅប្រកបដោយសេចក្តីប្រកាន់ជ្រុលពេកវាធ្វើឲ្យអារម្មណ៍របស់យើងអាប់អួរជីវិតយើងធ្ងន់ដោយបញ្ហាច្រើនព្រោះអាការប្រកាន់មួយរឿងមួយដូចយកដុំថ្មមកដុំដាក់លើក្បាលយើងមួយអញ្ចឹងអប្រកាន់មួយទៀតយកអំរែកមួយទៀតយកមកដាក់មួយទៀតយូរវាធ្ងន់វាទៅជាការ stress ហើយបញ្ហាស្មុគស្មាញតានតឹងអារម្មណ៍ចឹងបានអ្នកខ្លះចេះតែមានអារម្មណ៍មួម៉ៅមានអារម្មណ៍ក្តៅក្រហាយខ្លះអារម្មណ៍មិនល្អផ្សេងផ្សេងដូចស្អាយខ្វល់ខ្វាយបញ្ហាស្មុគស្មាញនេះវាចេះជាបន្ទុកនឹងដាក់មកច្រើនពេកអានេះហើយជាបញ្ហាមួយដែលយើងគប្បីយល់ចឹងហើយមួយទៀតនៅក្នុងសម័យព្រះដូចនិយាយអំពីសន្តតិមហាមាត្រចឹងជាអាមាត្ររបស់ប្របាទប្រសិទ្ធិកោសល
នៅក្នុងសម័យកាលមួយហ្នឹងដែលបច្ចន្នជនបទកាលការបះបោប្រសិទ្ធិកោសលបានចាត់រាជអាមាត្យហ្នឹងដឹកនាំតបទៅប្រក្រាតដល់តសន្តតិមហាមាត្យហ្នឹងទៅប្រក្រាតបានហើយជោគជ័យហើយស្ងប់ស្ងាត់ល្អហើយត្រឡប់មកចូលក្រុងសាវត្ថីវាំងវិញស្ដេចហ្នឹងក៏មានការសប្បាយរីករាយអំណរដោយការលើកទឹកចិត្តស្នាដៃនិងគុណបំណាច់ដែលខំប្រឹងរក្សានៅសេចក្តីសុខសម្រាប់ប្រទេសនិងសម្រាប់ប្រជាពលរដ្ឋនៅកន្លែងនោះដល់អញ្ចឹងគេថាគុណបំណាច់ដ៏ធំធេងហ្នឹងប្រសិទ្ធិកោសលក៏បានឲ្យរាជអាមាត្យនេះគេហៅថាសន្តតិមហាមាត្យហ្នឹងសោយរាជ7ថ្ងៃជាគុណបំណាច់ឲ្យធ្វើជាស្ដេច7ថ្ងៃផ្ទេររាជឲ្យ7ថ្ងៃគ្រប់គ្រងហើយដល់តែសន្តតិមហាមាត្យហ្នឹងដល់តែពេលដែលបានសោយរាជ7ថ្ងៃហ្នឹងមានគិតអីលោកយាយលោកតាអត់មានគិតអីទាំងអស់គិតតែសប្បាយថាអញអស់ចាស្លៀកពាក់គ្រឿងអភរណៈជាស្ដេចណាជិះលើដំរីមង្គលឡើងលើអាសនៈរាជបល្ល័ង្កមានស្រីស្នំមានអ្នកបម្រើហើយគិតតែពីសប្បាយក្នុងការស៊ីផឹកយើងនិយាយខ្លីមកថាសប្បាយក្នុងភាពរបស់មនុស្សលោកដែលភ្លើតភ្លើនហើយក្នុងពេលនោះប្រសិទ្ធតិកោសលក៏បានឲ្យស្រីរបាំម្នាក់ដែលមានរូបស្អាតហើយជាអ្នកស្ទាត់ជំនាញនៅក្នុងការច្រៀងការរាំយ៉ាយើងនិយាយសពថ្ងៃហើយជាអ្នកសិល្បៈរបាំផងជាអ្នកច្រៀងផងរាំផងយ៉ាងទៅដល់សម្រាប់7ថ្ងៃហ្នឹងប្រសិទ្ធិកោសលបកលរៀងឲ្យសន្តតិមហាមាត្យហ្នឹងសន្តតិមហាមាត្យគិតតែសប្បាយទាំងអស់អត់ខ្វល់អីដល់សប្បាយថ្ងៃទី1ទី2ទី3រហូតដល់ថ្ងៃទី7ដល់ថ្ងៃទី7ហើយគ្មានអីទេក្រៅតែពីបរិភពអ្វីឆ្ងាញ់ឆ្ងាញ់ស្លៀកពាក់ប្រើប្រាស់គ្រឿងអភរណៈជាស្ដាច់ហ្នឹងហើយនឹងក្រសាលមើលស្រីរបាំនឹងរាំច្រៀងហើយជាប់ចិត្តជាមួយនាងហ្នឹងព្រោះនាងហ្នឹងស្អាតដល់ថ្ងៃទី7សន្តតិមហាមាត្យក្រងរាជជាគ្រឿងអលង្ការរបស់ស្ដាច់ឡើងលើដំរីមង្គលរបស់ស្ដាច់ចេញពីក្រុងចេញពីនគរនេះដើម្បីទៅខាងក្រៅទៅជួបព្រះសម្មាសម្ពុទ្ធកំពុងយាងកោចោបណ្ឌិបាតហើយពេលហ្នឹងស្ដេចសន្តតិមហាមាត្យដែលបានសោយរាជ7ថ្ងៃថ្ងៃទី7ហ្នឹងពេលដែលចេញទៅហ្នឹងដាក់សោយសូរាហ្នឹងឡើងស្វឹងស្រឿងស្រឿងហើយជិះលើខ្នងដំរីដល់តែឃើញព្រះសម្មាសម្ពុទ្ធយាងបណ្ឌិបាតខ្លួនឯងក៏ទន់ផងអីផងពិបាកចុះក៏ងក់ក្បាលអោនកាយថ្វាយបង្គំពីលើខ្នងដំរីហើយក៏ហោះទៅព្រះសម្មាសម្ពុទ្ធព្រះអង្គញញឹមអនន្តក៏សួរព្រះសម្មាសម្ពុទ្ធក៏ថាណែអនន្តសន្តតិមហាមាត្យថ្ងៃនេះនឹងទៅជួបតថាគតនៅវត្តចិត្តបុណ្យហើយនឹងបានស្ដាប់នៅពធទេសនារបស់តថាគតសន្តតិមហាមាត្យនឹងបានទៅជាព្រះអរហន្តក្នុងពេលចប់ពធទេសនានៅពេលហ្នឹងដល់តែពេលសន្តតិមហាមាត្យចូលមកវាំងវិញស្រីស្នំនេះនៅរោងកសាលដែលរំច្រៀងថ្វាយហ្នឹង
ស្ដេចនឹងកំពុងតែសោយស្រាបដាលកសាលការរំការជ្រៀងរបស់ស្រីស្នំកំពុងតែជាប់ចិត្តជាប់ចិត្តជាមួយការជ្រៀងការរំរូបសំឡេងរបស់នាងហ្នឹងនាងហ្នឹងកំពុងតែធ្វើកាយវិការរំជ្រៀងហ្នឹងស្ាប់តែដួលដួលស្លាប់មួយរំពេចហ្នឹងទៅមុខសន្តតិមាមាតហ្នឹងដួលស្លាប់មួយរំពេចក្នុងកម្ពីសំដាយថាខ្យល់កខ្យល់ពឹសខ្មែរយើងហៅថាខ្យល់កប៉ុន្តែក្នុងកម្ពីហៅថាខ្យល់ពឹសវាកាត់ឡើងវាបុកពីក្នុងពោះមកហើយវាទៅជាឲ្យស្ទះខ្យល់ស្លាប់មួយរំពេចខ្មែរយើងហៅថាខ្យល់កស្លាប់ទៅហើយដល់អញ្ចឹងសន្តតិមហាមាតហ្នឹងដល់ឃើញនាងដួលស្លាប់អញ្ចឹងយំសោកគួរស្រឡាញ់ជាប់ចំពាក់ជាមួយនាងហ្នឹងយំសោកអាឡោះអាឡៃហើយក្នុងកាពីលោកបានបញ្ជាក់ថាមូលហេតុដែលនាងហ្នឹងស្លាប់ខ្យល់កហ្នឹងវាជាហេតុប៉ុន្តែមុនមូលហេតុដែលនាំឲ្យខ្យល់កដោយសារថានាងហ្នឹងគឺក្នុងរយៈកាល7ថ្ងៃហ្នឹងគិតតែពីរំពីជ្រៀងហ្នឹងទី1អត់សូវបានសម្រាកទី2ការបរិភោគអាហារតិចពេកព្រោះខាក់ខ្លាចខូចរៀងបរិភោគអាហារច្រើនខ្លាចវាធាត់ខ្លាចវាលើសជាតិខ្លាញ់ពីរាល់ថ្ងៃស្រុកខ្មែរយើងកើតជំងឺធាត់ណាទាំងស្រីទាំងប្រុសស្រីស្រីល្មមទេប្រុសវិញក្បាលពោះស្អុយស្អុយវាលើសអ្នក9ខែ10ថ្ងៃទេខ្លះហើយស្ពីងដូចក្បាលពោះហើមណាវិយាច្រើនពេកណាខ្លះមិនប្រយ័ត្នអីទេក្បាលពោះធំធំដោយសារបរិភោគអាហារហួសប្រមាណពេកនេះហ្នឹងអញ្ចឹងដល់អញ្ចឹងទៅបរិភោគអាហារជ្រុលដល់អញ្ចឹងទៅវាធ្វើឲ្យហើយសពថ្ងៃអាហារហ្នឹងវាសម្បូរជាតិគីមីវាសម្បូរជាតិអីផងទៅវាប៉ឹងខ្លាំងពេកទៅវាទៅជាធាត់លើសប្រមាណអញ្ចឹងទៅណាខ្លះក៏ព្យាយាមហាត់ប្រាណអញ្ចឹងថែទាំសុខភាពទៅក៏គេអត់អីយ៉ាងខ្លះអត់ទេដល់នាងហ្នឹងដើម្បីរក្សាឲ្យរាងវាស្អាតបរិភោគតិចរវល់ច្រើនសម្រាប់បានតិចដល់អញ្ចឹងខ្យល់កណាដោយសារមូលហេតុគឺការកង្វះអាហារហើយមិនសូវបានសម្រាប់ដល់អញ្ចឹងទៅទុនខ្យល់កស្លាប់តែម្ដងបរិភោគអាហារតិចដើម្បីចង់បានរាងស្អាតណអញ្ចឹងបានអ្នកខ្លះដូចអ្នកខ្លះធាត់អាណិតខ្លះដល់ធាត់មែនតើមកខ្លះច្រើននិយាយឡើយអ្នកធាត់មិនបាច់ស៊ីអីទៅហត់តែក្លិនក៏ធាត់ធាត់ណាខ្លះណាគាត់លេបទឹកមាត់ក៏ធាត់ទៅត្រូវធាត់ហើយដល់ចឹងខ្លះដើម្បីសម្ងក់គីឡូខ្លះទៅដាក់ថ្នាំបញ្ចុះខ្លះរៀកចង់រត់ចង់ហោះហើយខ្លះវាជើង3ជើង4ណាដើម្បីឲ្យវាស្រក់ទម្ងន់អកខ្លះទៀតមិនហ៊ានបរិភោគអាហារល្ងាចទេណាអត់ទេសុកចិត្តខ្លះបាយមួយថ្ងៃតែមួយពេលក៏មានដែរដើម្បីសម្ងក់គីឡូកុំឲ្យរៀងនឹងវាធាត់ប៉ុន្តែយើងកុំធ្វើអញ្ចឹងកាយនេះវាត្រូវការអាហារតើអត់វាពេកធម្មពលកម្លាំងកាយទៅធ្លាក់ចុះហើយអញ្ចឹងយើងបរិភពទី1ឲ្យទៀងទាត់ថាហ៎ព្រលឹមថ្ងៃល្ងាចឲ្យទៀងទាត់អ្នកខ្លះបរិភពបាយតែមួយពេលបើចំណៃអត់ឈប់មាត់ហើយទៅរស់ស្គមអីកោតណារស់ស្គមអីកោតណារស់ស្គមអីកោតហើយដល់អញ្ចឹងទៅខ្លះម៉ោង2 10យប់អីនៅងើបឆောင်းមីនៅងើបរបាយកអីថែមទៀតអីទៅស្គមអីកោងាកចំណៃនេះជួងកាលມັນច្រើនឯងតិចតិចបាទតិចតិចច្រើនមុខទៅវាមិនច្រើនតដែរ
ណែមិននៅតែមិនស្គមតដែរហើយចេះឆ្ងល់ថាអញវាមិនស្គមអាហ្នឹងវាមកតែពីយើងរបបអាហារវាអត់មានភាពទៀងទាត់ខ្លួនឯងណែហើយការបរិភោគអាហារហ្នឹងអត់មើលថាចំណីណាគួរវាមិនគួរបរិភោគចំណីណាគួរបរិភោគយើងអត់គិតណាអាចំណីខ្លះវាសារជាតិជ្រុលពេកវាធ្វើឲ្យសុខភាពយើងមិនល្អអញ្ចឹងបានថាអាការបរិភោគនេះវាជាកត្តាមួយដែលយើងគប្បីគិតណាអញ្ចឹងបានយើងនឹកឃើញពាក្យហ្នឹងយើងនឹកឃើញដល់ពាក្យសុភាសិតខ្មែរយើងថាបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណីដឹងគុណតោះបីទៅបានសុខានេះពាក្យខ្មែរនិយាយពីយូរមកហើយអញ្ចឹងបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណីនេះអញ្ចឹងបានន័យថាបរិភោគអាហារឲ្យចេះស្គាល់ប្រមាណកុំតាមការចង់កុំតាមការឃ្លានបរិភោគមកល្មមកុំច្រើនពេកកុំតិចពេកមកល្មមញ៉ាំកាយឲ្យមើលអាហារតើវាសមគួរទេអាហារហ្នឹងកុំចេះតែពីចង់នេះចង់នោះដោយគិតថាពេលខ្លះអាហារហ្នឹងដាក់ទៅវាបំផ្លាញសុខភាពយើងក៏មានដែរអាហ្នឹងអញ្ចឹងហ្នឹងតែគិតដល់អញ្ចឹងនាងនឹងស្លាប់ទៅសន្តតិមហាមាតហ្នឹងក៏យំសោកស្ទឹកស្ទួលហើយក៏ពិចារណាខ្លួនឯងថាសេចក្តីទុក្ខសោករបស់អាត្មាអញនេះគ្មានបុគ្គលដតីណាអាចដោះបានក្រៅតែពីព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តែមួយអង្គគត់ដែលអាចដោះនៅសេចក្តីទុក្ខដោះនៅព្រួញគឺសោដែលជាប់នៅក្នុងសន្តានចិត្តរបស់ខ្លួនដល់អញ្ចឹងក៏ធ្វើដំណើរទាំងគ្រឿងអលង្ការជាស្ដេចហ្នឹងទៅវត្តចេតពន្ធថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយក៏រៀបរាប់ពីសេចក្តីទុក្ខសោកហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកពោលពគាថាថាកិលេសទាំងឡាយជាគ្រឿងកង្វល់កិលេសទាំងឡាយជាគ្រឿងសៅមកកិលេសទាំងឡាយជាគ្រឿងនាំមកនៅសេចក្តីទុក្ខកាលបើបុគ្គលលះបង់នៅការប្រកាន់មាំនៅក្នុងខណ្ឌទាំងឡាយ5មិនជាប់ដោយឧបាទានសេចក្តីប្រកាន់បុគ្គលទាំងឡាយបានធ្វើកិលេសនោះឲ្យរីងស្ងួតទៅរមែងត្រាច់ទៅដោយសេចក្តីស្ងប់នេះសន្តតិមហាមាត្រស្ដាប់ពធទេសនាព្រះសម្មាសម្ពុទ្ធចប់សេចក្តីទុក្ខសោកបញ្ចប់បានសម្រេចទៅជាព្រះអរហន្តសម្មាសម្ពុទ្ធនេះបានសម្រេចទៅជាអស្ចារ្យស្រ័យមិនមែនអរហន្តសម្មាសម្ពុទ្ធទេបានទៅជាព្រះអរហន្តដល់តែបានព្រះអរហន្តទៅក៏សម្ដែងរិទ្ធដើម្បីបង្កាត់លះតថៈរបស់ជនមជ្ឈាតថៈទាំងឡាយដែលមូលប្រកាច់ព្រះពុទ្ធសាសនាថាព្រះពុទ្ធព្រះអង្គជាបុគ្គលមុសាវាទព្រះអង្គជាបុគ្គលអួតអាងអីចឹងទៅក៏ព្រះអង្គឲ្យសន្តតិមហាមាត្រហ្នឹងសម្ដែងអពញ្ញាហោះឡើងទៅលើអាកាសកម្ពស់7ដើមថ្នោតណា7ដើមថ្នោតឡើងទៅលើអាកាសហើយសម្ដែងអំពីបព្វកម្មរបស់ខ្លួនឲ្យអ្នកទាំងអស់គ្នាបានដឹងបន្ទាប់ពីហ្នឹងទៅក៏សន្តតិមហាមាត្រក៏ថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធទៅក៏ញ៉ាំងទេជោធាតឲ្យឆេះប្រកាយហ្នឹងប្រណិពាននៅកណ្ដាលអាកាសទៅព្រះសម្មាសម្ពុទ្ធក៏យកកណាត់សទៅត្រងនៅធាតរបស់សន្តតិមហាមាត្រហ្នឹងទុកដាក់ក្រុងសាវត្ថីឲ្យគេកសាងប្រសដូកក្នុងផ្លូវបែកជា4ដើម្បីទុកគោរពបូជានេះឃើញទេអាត្មាលើករឿងហ្នឹងចង់និយាយថាជីវិតនឹងវាអត់ទៀងអញ្ចឹងឃើញទេរោមសុកសុកដួលស្លាប់អ្នកខ្លះដើរសុកសុកស្លាប់អ្នកខ្លះជួបព្រឹកល្ងាចបែកគ្នាបាត់អញ្ចឹងហើយអវ័យអវ័យទាំងអស់គឺវាអត់ឋិតថេរទេអញ្ចឹងហើយត្រូវរៀនរស់នៅជាមួយនឹងការពិតមិនគួរប្រកាន់ហួងហែងបង្កើតនៅសេចក្តីទុកចំពោះខ្លួនឯងត្រូវរស់នៅដោយសេចក្តីរីករាយហើយសប្បាយចិត្តថាអញបានភាវៈជាមនុស្សល្អណាស់ខំប្រឹងបំពេញសេចក្តីល្អឲ្យបានច្រើនខំប្រឹងធ្វើទានទៅរក្សាសិលចម្រើនសមាធិវិបស្សនាទៅជីវិតនឹងមានន័យហើយណា
នឹងនឹងគាត់តែលើកឡើងបញ្ជាក់ប៉ុណ្ណឹងថារស់នៅជាមួយនឹងការពិតអញ្ចឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកពោលថាបុគ្គលដែលស្គាល់ឃើញចម្រើនកើតនៅឈានហើយឃើញនៅការកើតរលត់របស់សង្ខារធម៌ទាំងឡាយរស់ត្រឹមតែមួយថ្ងៃប្រសើរពេកក្រៃជាងបុគ្គលដែលរស់នៅជាង100ឆ្នាំគ្មានឈានគ្មានសីលាហើយសាងតែអំពើបាបទោះបីរស់100ឆ្នាំនឹងក៏អត់តម្លៃដែរ1000ឆ្នាំក៏គ្មានតម្លៃដែរប៉ុន្តែអ្នកចម្រើននៅធម៌ទាំងឡាយអ្នកមានសិលមានសមាធិមានឈានជាដើមហើយឃើញនៅធម៌ទាំងឡាយកើតរលត់មិនទៀងជាទុកអនត្តារស់ត្រឹមតែតិវីរិត្រីត្រឹមតែមួយយប់ឬក៏ត្រឹមតែមួយថ្ងៃក៏មានតម្លៃមិនអាចកាត់ថ្លៃបានដែរសូមអនុមោទនាចឹងធម្មកថាថ្ងៃនេះរៀងវែងបន្តិចដោយសារថាវាជាប់រឿងយើងមិនទៀងហើយអ្នកស្ដាប់ធម៌ហ្នឹងចេះតែសួរទៅដើម្បីបន្ថែមនៅនៃសេចក្តីពិតនៃព្រះធម៌ឥឡូវយើងចូលមកដោះស្រាយ